ាត់កំពុងតែមើលអីគេដូចជាសប្បាយចិត្តម្ល៉េះហើយមើលទាំងញញឹមញញែមទៀតផងជាមួយនឹងតារាកិត្តិយសជាច្រើនរូបទៀតដែលបានអញ្ជើញមកសម្ដែងនៅក្នុងរឿងនេះពេលដែលបានមកដល់និយាយគ្នាពីនេះពីនោះអញ្ចឹងទៅមើលទៅពិតជាមានភាពអ៊ូអរសប្បាយរីករាយមែនទែនចំណែកឯកញ្ញាទឹមរដ្ឋាឯនេះវិញតើគាត់ដើរតួជាអ្វីទៅណោះព្រោះថាទើបតែបញ្ចប់រឿងពុស្នេហ៍ថ្មីថ្មីនេះទេប៉ុន្តែមើលទៅរឿងនេះដូចជាតួការឆ្នះទៀតហើយប៉ុន្តែឥឡូវនេះកំទាន់អាចជួបកញ្ញាទឹមរដ្ឋាព្រោះគាត់កំពុងតែរវល់ជាមួយនឹងអ្នកកាសែតជួបជាមួយនឹងតួអង្គពីររូបជាមុនសិនចា Jesus on ចា Jesus on សុខសប្បាយធម្មតាចាសុខសប្បាយចាជួបគ្នានៅក្នុងរឿងថ្មីទៀតហើយកាលមុនថតរឿងវិញ្ញាណស្នេហ៍តួការចាឥឡូវនឹងតួអីគេដែរឥឡូវតួឈ្នះនេះទៀតឯងបងចាក្នុងនេះវិញសុំលក្ខសិនអូសុខហើយបងសង្ស័យអត់ដឹងមកហ្នឹងហើយប្រហែលជាតួមួយដែរប្រសិទ្ធជនគាត់ចាគាត់ចូលចិត្តធម្មតាជួបពីមុនណាគាត់ជួបពីមុនហ្នឹងហើយគាត់ដែរលេងនរណាពីមុនមកដែរតួណាចាហើយសម្រាប់អូនស្រីនៅក្នុងរឿងវិញ្ញាណស្នេហ៍ចាគឺយើងដើរតួកាចឆ្នះឆ្នើមែនតើហើយនៅក្នុងរឿងនេះកាអញ្ចឹងគឺមានភាពងាយស្រួលសម្រាប់អូនឬក៏ចង់ដើរជាតួ slot ខ្លះនិយាយទៅសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំស្អីក៏បានដែរចង់តែភ្នែចង់ឆ្នះចង់មិនក៏បានដែរតែគ្រាន់តែខាង director គាត់មើលត្រេមមុខអញ្ចឹងគាត់ថាឆ្នះទៀតហើយតែក្រែងតែដឹងនេះនេះចាអរគុណហើយសម្រាប់បងស្រីបន្តពីចប់រឿងមួយហើយបានក្រុងពលីថតរឿងថ្មីមួយទៀតអញ្ចឹងគាត់ថានឹងព្យាយាមសម្ដែងឲ្យបានល្អដើម្បីទស្សនិកជនកាន់តែគាំទ្រទេចាចានេះខ្ញុំនឹងព្យាយាមសម្ដែងឲ្យបានល្អនិយាយទៅជាងព្រោះមុនទៀតចាហើយសម្រាប់បងប្រុសវិញខ្ញុំសង្ឃឹមថាការថតរបស់ខ្ញុំក្នុងរឿងនេះក៏ទទួលបានភាពជោគជ័យផងដែរហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងគាំទ្រខ្ញុំបាទទីទួក្នុងរឿងហ្នឹងក៏ដូចជាតួនៅក្នុងស្ដីរឿងនេះមួយទាំងមូលផងដែរលះអត់រឿងហ្នឹងហាក់ជាអត់លះទៅរឿងហ្នឹងហើយ director ថាបើហាយរឿងហ្នឹងខ្ញុំអត់តន់លះទេបើថារឿងក្រោយអាចលះអូយចាំតែមានរឿងក្រោយទៀតអត់តែយកគេប្រជុំតាមរឿងហ្នឹងអត់ទេអត់ទេអត់ទេជឿជាក់ចាំមកនិយាយលេងទេហើយសម្រាប់បងអូនមានជីវិតអីអ្វីចង់ផ្ដាំញ៉ៅទៅដល់ទស្សនិកជនចានឹងខ្ញុំសូមជូនពរទស្សនិកជនទាំងអស់ហើយសង្ឃឹមថាទស្សនិកជនទាំងអស់នៅតែគាំទ្រនាងខ្ញុំនៅក្នុងតួឆ្នាំនេះប៉ុន្តែក៏សង្ឃឹមថារឿងក្រោយអាចជាស្លូតចាចាចាអូនៅសង្ឃឹមដូចគ្នាផងដែរហើយសង្ឃឹមថាបន្តពីរឿងហ្នឹងហើយខ្ញុំថាពុកម៉ែបងប្អូនក៏ចូលចិត្តតួហ្នឹងហើយខ្ញុំថតរឿងក្រោយក៏ពេញចិត្តតួច្រឹកបាទផ្សេងរបស់ខ្ញុំមួយចិត្តអូអញ្ចឹងចាអរគុណជូនពរឲ្យបងទាំងពីរចាទទួលបានការគាំទ្របាទមកដល់ទៀតហើយអាយ៉ាអាយ៉ាមើលតួទាំងអស់នេះការជួបជុំនៅតែមានប៉ុន្តែមើលទៅមាត់ដូចជារួមអែនអនដល់ហើយនេះព្រោះដោយសារតែមាននំលូតូតនិងនំបេនតូចំណែកឯកញ្ញារូបស្រស់របស់យើងឯនេះវិញអាចតែខ្លួនជាតារាស្ប៉ាយកាន់ស្ប៉ាយ2ដបដើរបង្អួតគេពេញពិធីក្រុងពេលីតែម្ដងហើយនេះប៉ុន្តែថ្ងៃនេះចង់ដឹងថាគាត់មកសំដែងនៅក្នុងរឿងភ្លើងគំនុំនេះដើរតួជាអ្វីនោះទៅជួបបាត់សម្ភារជាមួយនឹងកញ្ញាដ៏ស្រស់ស្អាតជាមុនសិនចាចាជំរាបសួរអូនជំរាបសួរបងចាសុខសប្បាយធម្មតាចានេះខ្ញុំសុខសប្បាយធម្មតាចាអាចជម្រាបឈ្មោះប្រាប់ទៅដល់ទស្សនិកជនផងចានេះខ្ញុំឈ្មោះសឹមសេរីរតនមីចានេះខ្ញុំនៅទីមួយចាឆ្លងបានសំដែងសុទ្ធតែឆ្លងបានសំដែងខ្សែភាពយន្តភាករបស់ស្ថានីយ៍ទូរទស្សន៍ប្រៃ5ថ្ងៃនេះបានមកចូលរួមសម្រាប់កម្មវិធីក្រុងពលីរឿងភ្លើងគំនុំមានអារម្មណ៍យ៉ាងណាដែរសម្រាប់នេះខ្ញុំមានអារម្មណ៍ថាសบายរីករាយក៏ដូចជារំភើបនៅក្នុងការបានជួបជាមួយអ្នកតារាសំដែងផ្សេងៗនិងក៏មានវត្តមាននៅក្នុងរឿងភ្លើងគំនុំនេះចាចាសម្រាប់នាងខ្ញុំក៏ដូចគ្នាដែរមានអារម្មណ៍ថាសប្បាយរីករាយចាជាពិសេសបានជួបតួថ្មីថ្មីដែលមិនធ្លាប់សម្ដែងរឿងជាមួយហ្នឹងចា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 អរគុណច្រើនសម្រាប់បងស្រីធ្លាប់បានសម្ដែងរឿងច្រើនគឺរឿងដំបូងគឺរឿងកញ្ញាជើងខ្លាំងតួវ៉ៃតបតែម្ដងចារឿងទី2គឺជាតារាបង្ហាញម៉ូដសម្រាប់រឿងថ្មីជាតួអង្គអ្វីដែរសម្រាប់រឿងថ្មីនាងខ្ញុំជាតួអង្គលេខាអូចាថាដូសាច់រឿងរហូតដូតួចាដូតួចាគាត់ថាអាចសម្ដែងបានគ្រប់តួតែម្ដងមែនចាគាត់ថាអាចសម្ដែងបានពីព្រោះថាក្នុងតួនេះនាងខ្ញុំតម្រូវដើរតួជាលេខាក៏ដូចជាវិចិត្រភាពឈ្នានេះកាច់កងតិចគេដែរចាសំនឹងអាចិត្រនេះធម្មជាតិដែលយើងចូលចិត្តសម្ដែងហ្នឹងផងចាចាហើយសម្រាប់អូនស្រីវិញចាមកសម្រាប់នាងខ្ញុំគឺនៅក្នុងរឿងនេះនាងខ្ញុំសម្ដែងជាតួអង្គបងស្រីចិញ្ចឹមរបស់តួឯកស្រីអូចាចាជាចរិតស្លូតបូតឬក៏ជាចរិតកាសសម្រាប់អត្តចរិតនៅក្នុងរឿងនេះគឺមានល្អផងមានអាក្រក់ផងបាត់បែនទៅតាមអ្នកដែលយើងជួបណាបងបានន័យថាបើសិនជាយើងជួបនៅល្អគឺយើងល្អមួយគេចិញ្ចឹមតែបើយើងជួបនៅអាក្រក់ដាក់យើងគឺយើងអាក្រក់ដាក់គេវិញអូនេះសម្បូរអ្នកកាចាចា
ចាអាចបិទរៀងខ្លួនចឹងចាហើយមើលទៅមានប៉ះជាមួយនឹងបងស្រីអត់នេះអត់តន់ដឹងថាប៉ះជាមួយគាត់ឡើយតែបើសិនជាប៉ះឈ្នះហើយណានេះមកមានខាងនេះដាងដល់ហើយអត់ទេឃើញថាគាត់តារាមកហាញមកគាត់ពុះជាងខ្ញុំខាងលោកគាត់ឈ្នះខ្ញុំវិញចឹងចឹងគាត់វែងទៀតចាអរគុណច្រើនសម្រាប់អូនស្រីក៏ដូចជាបងចាគឺមានជាពិបិច្ចវិចង់ផ្ដាំផ្ញើទស្សនជនឲ្យរងចាំទស្សនារឿងភ្លើងកំនុំនេះចាសុខសម្រាប់នាងខ្ញុំសូមកុំភ្លេចណាសំណូមពរបងប្អូនទាំងអស់គ្នាកុំភ្លេចតាមដានរងចាំទស្សនារឿងភ្លើងកំនុំដែលនឹងចាប់ផ្ដើមចាខតចាំនេះទីពេលឆាប់ឆាប់នេះណាចង់ដឹងថារឿងភ្លើងកំនុំនឹងមានអត្ថន័យនឹងខ្លឹមសារយ៉ាងណាកុំភ្លេចរងចាំតាមដានទស្សនាទាំងអស់គ្នាចាចាំសម្រាប់នាងខ្ញុំក៏សូមចាឲ្យបងប្អូនទាំងអស់កុំភ្លេចតាមដានទស្សនាជាមួយនៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5ដែលសារតែយើងមានរឿងថ្មីថ្មីជាច្រើនហើយឥឡូវនេះគឺយើងទៅតែក្រុងពលីរឿងភ្លើងកំនុំហើយនឹងចាប់ចេញថតហើយអញ្ចឹងនៅក្នុងនេះក៏មានតួនាងខ្ញុំដែរអញ្ចឹងសង្ឃឹមថាแฟนៗក៏ដូចជាបងប្អូនដែលគាត់និយមគ្រប់គ្រងរឿងប៉ុស្តិ៍លេខ5កុំភ្លេចតាមដានទាំងអស់គ្នាចាជូនពរដល់គ្នាទទួលបានជោគជ័យនៅក្នុងរឿងនេះចាអូហូជួបទៀតហើយជួបទៀតហើយកញ្ញាដ៏ស្រស់ស្អាតម្នាក់នេះវិញកំពុងតែបឺតចាហួយ Jelly Freshy ជាប្រភេទចាហួយសម្រាប់ទំនន់ផ្អែមឆ្ងាញ់ត្រជាក់ចិត្តគួរឲ្យចង់ញ៉ាំមែនទែនពេលដែលឃើញទូស្រីរបស់យើងញ៉ាំចឹងទៅធ្វើឲ្យពិធីការនីរបស់យើងសឹងតែទ្រាំមិនបានហើយនេះតែយ៉ាងណាយ៉ាងណាត្រូវតែទប់ឲ្យជាប់ព្រោះថាចាប់ពិធីក្រុងពេលីនេះដល់វេនរបស់នាងខ្ញុំវិញហើយចាពេកតែប្រឡំឡើងមានតែនឹងមុនគេមកអត់ដៃអត់ទៅតែអត់នឹងអត់បានទេព្រោះត្រូវការទៀតខែទៀតញ៉ាំអានឹងវាទៅធាត់ដូចញ៉ាំអីផ្សេងញ៉ាំទាំងអស់គ្នាអត់ឆ្ងាញ់នេះញ៉ាំរងថ្ងៃនេះថ្ងៃហើយដល់ក៏បាន3អានឹង3កំប៉ុងហ្នឹងក៏ឆ្អែតជំនួសបាយហ្មងហើយហឹងស្អាតទៀតហើយសាច់ស្អាតទៀតមានផលចំណេញច្រើនណាស់ចាំអត់យកមកអានម្នាក់មួយតិចលុយណាបាយបាយទាំងអស់គ្នានៅវគ្គក្រោយទស្សនជននឹងបានជួបជាមួយនឹងបទសម្ភាសន៍និងសកម្មភាពជាច្រើនដែលតួអង្គរបស់យើងក៏មានវត្តមាននៅក្នុងពិធីក្រុងពេលីនេះរួមជាមួយនឹងបទសម្ភាសន៍របស់តួឯកស្រីនិងតួឯកប្រុសនៅក្នុងរឿងភ្លើងគំនុំនេះផងដែរអញ្ចឹងកុំទាន់បដូរប៉ុស្តិ៍ទៅណាណាចា